Messi ត្រូវបានដកឈ្មោះចេញពីការប្រកួតរបស់ PSG ពេលប៉ះក្រុម Brest នាថ្ងៃសៅរ៍នេះខ្សែប្រយុទ្ធ Lionel Messi នឹងខកខានប្រកួតលីកអងរបស់ក្រុម Paris Saint-Germain ដែលត្រូវធ្វើជាម្ចាស់ផ្ទះទទួលក្រុមភ្ញៀវ Stade Brest នាថ្ងៃសៅរ៍នេះដោយសារលោកបន្តធូរស្បើយក្រោយឆ្លងជំងឺ COVID-19 នេះបញ្ជាក់តាមការដឹងពីក្លឹបហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃទី15ខែមករាឆ្នាំ2022លោកកំពុងបន្តធ្វើការងារជាមួយបុគ្គលិកវិទ្យាសាស្ត្រនិងអនុវត្តហើយនឹងវិលត្រឡប់មកចូលរួមជាមួយក្រុមវិញនៅសប្តាហ៍ក្រោយនេះបើតាម PSG បានឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍ខ្សែប្រយុទ្ធអសង្ទានរូបនេះគឺជាកីឡាករម្នាក់ក្នុងចំណោមកីឡាករជាច្រើនអ្នកដែលបានលប់វិជ្ជមាន COVID-19 នៅអំឡុងពេលចូលសម្រាប់ពីការប្រកួតលីកអងរបស់បារាំង PSG បានបន្ថែមថាកីឡាករណេម៉ាដែលបានរងរបួសកូជើងកັບការវិការឆ្នាំមុននោះក៏នឹងខកខានការប្រកួតនៃខែសៅរ៍នេះដែរដែលលោកកំពុងបន្តប្រខាត់ម្នាក់ឯងមុនពេលត្រឡប់មកប្រខាត់ពេញលេញវិញក្លឹបបារាំង PSG បាននាំមុខគេក្នុងតារាងលីកអងពីពិន្ទុសរុប47ពិន្ទុពី20ប្រកួតមាន11ពិន្ទុនាំមុខក្រុមណៃនៅពេលពួកគេណៃនឹងធ្វើជាម្ចាស់ផ្ទះប៉ាក្រុមភ្នៀវណែនតេសនៅថ្ងៃសៅរ៍នេះដែរខ្សែប្រយុទ្ធមានសិទ្ធិរូបនេះឈ្នះពានកីឡាករឆ្នាំ PL ប្រចាំខែធ្នូខ្សែប្រយុទ្ធរ៉ាហឹមស្ទើលីងឈ្នះពានកីឡាករឆ្នើមរបស់ Premier League ប្រចាំខែធ្នូឆ្នាំ2021កន្លងទៅនេះនៅខែធ្នូកន្លងទៅនេះស្ទើលីងបានសុទ្ធចូល5គ្រាប់និងអាស៊ីបានម្ដងក្នុង5ប្រកួតផ្សេងៗគ្នានេះជាលើកទី3ហើយសម្រាប់កីឡាករមានសិទ្ធិរូបនេះដែលទទួលបានពានកីឡាករឆ្នើមប្រចាំខែរបស់ PL បែបនេះដែលលោកដំបងឈ្នះកាលពីឆ្នាំ2016គឺប្រចាំខែសីហានិងលើកទី3ឈ្នះប្រចាំខែវិច្ឆិកាក្នុងឆ្នាំ2018នៅក្នុងរដូវកាលឆ្នាំ2021-2022នេះ Sterling ចូលលេងឲ្យ Man City បាន25ប្រកួតនិងសម្បញ្ចូលទីបាន9គ្រាប់ខ្សែប្រយុទ្ធ Arsenal រុកនេះឈ្នះពានគ្រាប់បាល់ឆ្នើមប្រចាំខែធ្នូរបស់ PL ខ្សែប្រយុទ្ធ Alexandre Lacazette បានឈ្នះពានគ្រាប់បាល់ឆ្នើមរបស់ Premier League ប្រចាំខែធ្នូឆ្នាំ2021គ្រាប់បាល់ដែលធ្វើឲ្យកីឡាករ Arsenal រុកនេះបានឈ្នះពានខាងលើគឺគ្រាប់បាល់សម្បញ្ចូលទីកាលពីប្រកួតទៅនឹង Southampton ក្នុងលទ្ធផល 3-0 តែគ្រាប់បាល់មួយនេះជាគ្រាប់បាល់សម្បញ្ចូលទីស្អាតបំផុតកាលពីខែធ្នូកន្លងទៅនេះនេះជាលើកទី1ហើយរបស់ Lacazette ដែលទទួលបានពានខាងលើចាប់តាំងពីមកលេងនៅក្នុងក្របខ័ណ្ឌ Premier League កាលពីឆ្នាំ2017មកនៅរដូវកាលនេះ Lacazette បានចូលលេង20ប្រកួតឲ្យ Arsenal ហើយដោយសិបបញ្ចូលទីបាន5គ្រាប់ Pep ឈ្នះពានអ្នកចាត់ការឆ្នើមប្រចាំខែរបស់ PL ជាលើកទី11លោក Pep Guardiola អ្នកចាត់ការក្លឹប Manchester City បានឈ្នះពានអ្នកចាត់ការឆ្នើមប្រចាំខែធ្នូឆ្នាំ2021របស់ Premier League នេះបញ្ជាក់តាមការចុះផ្សាយផ្ទាល់របស់លីកកម្ពុជាមួយនេះកាលពីថ្ងៃទី14ខែមករាកន្លងទៅនេះនៅក្នុងខែធ្នូឆ្នាំ2021កន្លងទៅនេះអ្នកចាត់ការសញ្ជាតិអេស្ប៉ាញ៉ុលនេះបានដឹកនាំឈ្នះប្រកួតទាំងអស់តែម្ដងដែលសរុបគឺ7ប្រកួតការឈ្នះប្រកួតទាំងនោះមានដូចជាឈ្នះនឹង Aston Villa 2-1 Watford 3-1 Wolves 1-0 Leeds United 7-0 Newcastle United 4-0Leicester City 6-3 និងឈ្នះនឹង Brentford 1-0ការទទួលបានពានរង្វាន់អ្នកចាត់ការឆ្នើមប្រចាំខែរបស់ PL នេះជាលើកទី11សម្រាប់ Pep ចាប់តាំងពីដឹកនាំ Man City មក We were high តារាជួរមុខ Man U ម្នាក់នេះអាចនឹងអវត្តមានក្នុងការប្រកួតជាមួយ Aston Villa ដោយសាររបួសយោងតាមសេចក្តីរាយការណ៍ពី The Sun បានបង្ហាញថាខ្សែប្រយុទ្ធ Cristiano Ronaldo ត្រូវបង្ខំចាត់ចែងពីទីលានហ្វឹកហាត់ Carrington មុនពេលកំណត់ការពីថ្ងៃប្រហ័នដោយសាររងរបួសត្រង់ផ្លូវកីឡាករវ័យ36ឆ្នាំរូបនេះពុំបានចូលលេងក្នុងការប្រកួត FA Cup ជាមួយ Aston Villa កាលពីថ្ងៃ16ខែមករានោះទេដោយសារគេបានប្រាប់លោក Ronaldo ថាគេឈឺត្រគាកប៉ុន្តែសព្វតែលើនេះលោកលឺថាខ្សែប្រយុទ្ធរូបនេះបានរងរបួសទៀតហើយ Manchester United នឹងត្រូវប្រកួតជាមួយ Aston Villa ក្នុងក្របខ័ណ្ឌ Premier League នៅថ្ងៃទី16ខែមករាខាងមុខនេះហើយយ៉ាងណាមិញរ៉ូណាល់ដូត្រូវក្រុមគ្រូពេទ្យត្រួតពិនិត្យមុនអនុញ្ញាតឲ្យគេចាក់ចេញពីទីលានហ្វឹកហាត់មុនកំណត់តែម្ដងការប្រកួតរវាង Burnley និង Leicester ត្រូវបានបញ្ជាពេលដោយសារខ្វះកីឡាករការប្រកួតក្នុងក្របខ័ណ្ឌ Premier League ដែលក្លឹប Burnley ធ្វើជាម្ចាស់ផ្ទះស្វាគមន៍ក្រុម Leicester City ថ្ងៃសៅរ៍នេះត្រូវបានបញ្ជាពេលដោយសារតែពួកគេខ្វះកីឡាករព្រោះតែមានករណីវិជ្ជមាន COVID-19 នៅក្នុងរបួសនេះបើតាមការប្រកាសពីលីកហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN ថ្ងៃទី15ខែមករាឆ្នាំ2022ក្រុមប្រឹក្សា Premier League បានទទួលយកសំណើរបស់ក្លឹប Burnley ដោយសារក្លឹបមិនមានកីឡាករគ្រប់គ្រាន់សម្រាប់ការប្រកួតកីឡាករ3នាក់និងអ្នកចាំទីម្នាក់នៅក្រៅទីលានដោយសារមានវិជ្ជមាន COVID-19 នៅក្នុងរបួសនេះបើតាមលីក Bayern នៅក្នុងសេចក្តីថ្លែងការណ៍ជាការប្រកួតលេខទី20ហើយនៅក្នុងប្រព័ន្ធ Premier League ដែលត្រូវបានបញ្ជាពេលរដូវកាលនេះដោយសារករណី COVID-19 និងបញ្ហារបួសនៅតាមបណ្ដាក្លឹប Burnley កំពុងឈរនៅលំដាប់ទី18ក្នុងលីកមាន11ពិន្ទុក្រោយលេង17ប្រកួតមាន2ពិន្ទុពីដំបងសុវត្ថិភាព The Light Leicester កំពុងឈរនៅលំដាប់ទី10ក្នុងតារាងជាមួយ25ពិន្ទុក្នុងដៃពី18ប្រកួតខ្ជិលຕົក Man U បានដាក់សំណើឲ្យ Newcastle និង Dortmund ខ្ចីជើងយកខ្សែបម្រើរបស់ខ្លួនរុកនេះយោងតាមសេចក្តីរាយការណ៍បាយដឹងថាក្លឹបអេស៊ីក្រហម
Manchester United បានដាក់សំណើផ្ដល់ខ្សែបម្រើ Donny van de Beek ទៅកាន់ក្លឹបសារការប្រេង Newcastle United និង Borussia Dortmund ខ្ចីជើងជាការពិតណាស់ Newcastle កំពុងព្យាយាមធ្វើយ៉ាងណាដើម្បីបារិសាកាអីលេងក្នុងក្របខ័ណ្ឌ Premier League ជាក់ស្ដែងកាលពីពេលថ្មីថ្មីពួកគេទើបតែនាំចូលកីឡាករសំខាន់សំខាន់ពីររូបដើម្បីមកពង្រឹងក្រុមរួមមានខ្សែការពារ Kieran Trippier ពី Atletico Madrid និងខ្សែប្រយុទ្ធ Chris Wood ពី Burnley ជាមួយគ្នានេះប្រសិនបើបាន van de Beek មកទៀតនោះប្រកបណាស់វានឹងក្លាយជាការបន្ថែមគុណភាពដ៏ល្អទៅកាន់ក្រុមដែលកំពុងមានសភាពយ៉ាងយឺននៅ Premier League មួយនេះបាននិយាយពី van de Beek ចាប់តាំងពីផ្លាមកាន់ទឹកដីអូត្រាហ្វតរូគេពុំសូវទទួលបានឱកាសបង្ហាញខ្លួនលើទីលាននោះទេដែលមានឈ្មោះត្រឹមកីឡាករបំរងប៉ុណ្ណោះបើទោះបីជាលោករ៉ារ៉ានិកមកបន្តដំណើរពីលោកអូឡេកាន់ដឺសូខជាក៏ដោយក៏ស្ថានភាពវ៉ាន់ដាប៊ីកនៅមែនយូនៅតែមានសភាពដដែលគ្មានអ្វីផ្លាស់ប្ដូរនោះឡើយយ៉ាងណាមិញបើតាមការចុះផ្សាយរបស់កាសែត Man ក្លឹបជើងឯកលីកំពូលអង់គ្លេស20សម័យបានសម្រេចបញ្ចេញវ៉ាន់ដាប៊ីកចេញពីក្រុមហោចដែលបានដាក់សំណើខ្ចីជើងរូគេទៅអញូកាសលនិងក្លឹបគីឡូយ៉ាអាឡម៉ង់ Dortmund គូរំលឹកដែរថាវ៉ាន់ដាប៊ីកត្រូវបានមែនយូទិញចូលពីក្លឹបអាហ្សាក់កាលពីខែសីហាឆ្នាំ2020ក្នុងតម្លៃ39លានយូរ៉ូឬប្រមាណ44លានដុល្លារដែលចុះជាយារហូតដល់ឆ្នាំ2025ហើយក៏បន្តពេលនេះគេបង្ហាញខ្លួនឲ្យបិស័យក្រហមបាន49ប្រកួតរកបាន2គ្រាប់និងបញ្ជូនបាល់បាន2គ្រាប់ផងដែរដោយមនុស្សយន្ត Evra រីកុនថាខ្សែប្រយុទ្ធ PSG រូបនេះមានចរិតលាក់ពុតច្បាស់ណាស់លោក Patrick Evra បានរីកុនកាយវិការនិងពាក្យសម្ដីដែលខ្សែប្រយុទ្ធ Kylian Mbappé បានបង្ហាញចេញរាល់ពេលត្រូវគេសម្ភាសន៍ម្ដងម្ដងដោយចោទថា Mbappé និយាយនោះគឺដូចមានការព្រៀងទុកមុនរួចស្រេចគឺមកខុសពីអ្នកនយោបាយនោះទេ Mbappé គឺជាកីឡាករវ័យក្មេងជាមុខម្នាក់ក្នុងពិភពបាល់ទាត់ដែលរដូវកាលនេះគេសុទ្ធបញ្ចូលទីបាន18គ្រាប់និងមានជូនបាល់បាន16គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន26លើកឲ្យ Paris Saint-Germain ហើយជ្រឿយៗគេតែងតែសង្កេតឃើញថាខ្សែប្រយុទ្ធជាបារាំងរូបនេះបានប្រដៅសម្ភាសន៍ជាមួយអ្នកកាសែតប៉ុន្តែលោក Evra សង្កេតឃើញថាចរិត Mbappé ដូចមានអ្វីលាក់បាំងលោកបានថ្លែងថាគេមានការអប់រំល្អប៉ុន្តែខ្ញុំចង់ឃើញគីលៀនមិនសូវត្រង់ត្រាប់តាម script ដែលគេដាក់មកខ្ញុំមើលទៅដូចគេជាមនុស្សយន្តដែលត្រូវបញ្ជាដោយកម្មវិធីណាមួយខ្ញុំស្រឡាញ់គេតែគេមើលទៅដូចជាមនុស្សស្អាតបាតល្អជ្រុលពេកមើលទៅដូចគេកំពុងលាក់បាំងអ្វីម្យ៉ាងនៅពេលខ្ញុំលើកគេនិយាយខ្ញុំគិតថាគេដូចជាអ្នកនយោបាយម្នាក់ពេលនៅលើទីលានខ្ញុំសង្ឃឹមថាគេគិតពីក្រមមិនមែនពីកំណត់ត្រាសម្បញ្ជូនទីផ្ទាល់ខ្លួនទៅចោះជូនពរឆាប់ជាលោក Nagelsmann បានបញ្ជាក់ជាផ្លូវការថាកីឡាករ Bayern នេះមានជំងឺបេះដូងកម្រិតស្រាលលោកគ្រូបង្វឹក Julian Nagelsmann នៃក្លឹប Bayern Munich បានថ្លែងបញ្ជាក់ថាខ្សែបម្រើការពី Alphonso Davies មានជំងឺបេះដូងមួយយ៉ាងដែលមានឈ្មោះថា myocarditis David ជាតារាវ័យក្មេងអាយុ21ឆ្នាំបានផ្ទេរពីក្លឹប Vancouver មកទឹកដី Allianz Arena កាលពីឆ្នាំ2019នៅបានខ្លាចជាកីឡាករដែលបានចូលលេងទៀងទាត់ក្នុងក្រុមគឺបង្ហាញខ្លួន107ប្រកួតហើយឲ្យក្លឹបនៅបញ្ជូនបាល់បាន23គ្រាប់ Alphonso Davies ក៏បានលើកពានលើសពី10ជាពិសេសគឺពាន Champions League នៅកាលពី2019-20ប៉ុន្តែមកទឹក Davies ទំនងជាត្រូវបាត់មុខពីទីលានមួយរយៈបន្ទាប់ពីរកឃើញថាគេមានជំងឺបេះដូងយោងតាមគេហទំព័រ Mayo Clinic គឺជំងឺបេះដូងmyocarditis ជាប្រភេទជំងឺដែលធ្វើឲ្យបេះដូងហើមដែលបង្អាក់ដល់ការច្របាច់ឈាមនិងធ្វើឲ្យកើតមានចង្វាក់បេះដូងមិនប្រក្រតីថ្លែងក្នុងសន្និសីទកាសែតលោក Julian Nagelsmann បានថ្លែងថាម្សិលមិញកំឡុងពេលពួកយើងបានពិនិត្យកីឡាករដែលកើតជំងឺ COVID-19 គឺពួកយើងបានរកឃើញជំងឺបេះដូង myocarditis កម្រិតស្រាលដែលជាអាការៈហើមត្រង់សាច់ដុំបេះដូងគេ Alphonso Davies បានបញ្ឈប់ការហ្វឹកហាត់ហើយដូច្នេះគេមិនបានចូលលេងនៃការប្រកួត2ឬ3សប្តាហ៍ទៀតទេLucas Digne បង្ហាប់ថាដោយសារវត្តមានរបស់បុគ្គលរូបនេះទើបផ្លាស់មក Aston Villa ខ្សែការពារស្លាប់ស្វែងជាជីវរាំង Lucas Digne បានផ្លាស់ទៅចូលរួមក្លឹប Aston Villa ពី Everton ក្នុងកិច្ចសន្យាតម្លៃប្រមាណ25លានផោនកីឡាករវ័យ28ឆ្នាំរូបនេះលេងស្ថិតក្នុងជម្រើសរបស់អ្នកចាត់ការលោក Rafa Benitez ដែលបាននិយាយកាលពីសប្តាហ៍មុនថា Digne បានស្នើក្លឹបចាក់ចេញ Like Digne ទើបទៅចុះកងតារារយៈពេល4ឆ្នាំកន្លះបាននិយាយថាគេមិនរំពឹងថាពេលវេលារបស់គេនៅ Everton បញ្ចប់ទៅបាត់មានឡើយកីឡាករក្រុមជំនួយជាបារាំងក៏បានបញ្យល់ថាលោក Steven Gerrard ជា head coach ដែលគេសម្រេចចិត្តមកចូលរួម Aston Villa គេបាននិយាយថាវិជាកតាធម្មផតខ្ញុំមកទីនេះសម្រាប់អ្នកចាត់ការក្លឹបខ្ញុំមានការជួបប្រជុំមួយដ៏ល្អក្នុងខែនេះខ្ញុំមានអារម្មណ៍ថាក៏មានចំណងចង់ឈ្នះការលេងបាល់សម្រុកនិងការគ្រប់គ្រងបាល់ខ្ញុំយល់ថាវាជាអ្វីដែលខ្ញុំចង់បានហើយជាអ្វីដែលខ្ញុំចង់បង្ហាញទៅកាន់អ្នកគាំទ្រសូមរំលឹកថា Everton បានសម្រេចការផ្ទេរឌីញ៉េពីក្លឹបបាសេឡូណាក្នុងរដូវកាលឆ្នាំ2018ជាមួយតម្លៃ18លានផោនក្រោមការបំពេញដោយលោក Marco Silva គេបានបង្ហាញវត្តមានលើទីលានបាន127ប្រកួតសម្រាប់ក្លឹបស្គរគ្រប់ដែលដល់គ្រប់បាល់បាន6គ្រាប់ក្នុងនាមជាខ្សែការពារស្លាប់ឆ្វេងនៅទីនោះដាក់ខ្លាំងខារ៉ាហ្គើថាកីឡាករមែនយូពីររូបនេះលេងមិនអស់ពីសមត្ថភាពនោះទេអតីតកីឡាកររបស់ក្រុមហងក្រហមលីវភូលលោកជេមីខារ៉ាហ្គើបានធ្វើការរិះគន់ខ្លាំងទៅលើកីឡាករមែនជេស្ទ័រយូណៃតេដពីររូបគឺម៉ាសុនគ្រីនវូដនិងម៉ាកូរ៉ាស្វតដែលមិនប្រឹងប្រែងឲ្យអស់ពីសមត្ថភាពនៅលើទីលានប្រកួតជាការពិតណាស់មិនមែនតែលោកខារ៉ាហ្គើនោះទេដែលបានពេញចិត្តចំពោះទម្រង់លេងរបស់គ្រីនវូដនិងរ៉ាស្វតពលកីឡាករទាំងពីរខាងលើមួយរយៈចុងក្រោយនេះតែទទួលបាននូវវិរិយគុណពីសំណាក់អ្នកគ្រប់គ្រងអំពីការរួមចំណែករបស់គេមកកាន់ក្រុមបេសិកក្រហម
លោក Carragher បាននិយាយថា Greenwood និង Marcus Rashford ប្រឹងប្រែងលើទីលានមិនទាន់គ្រប់គ្រាន់នោះទេពួកគេជាកីឡាករវ័យក្មេងដែលគាត់តែលះបង់អ្វីៗគ្រប់បែបយ៉ាងនៅលើទីលានរស់រវើកជាមួយនឹងបាល់និងព្យាយាមប្រជែងយកបាល់បើប្រៀបធៀបអត្រាការងាររបស់ពួកគេជាមួយ Sadio Mane, Mohamed Salah, Bernardo Silva, Phil Foden ឬ Mason Mount វាពិតជាអាម៉ាស់ណាស់ពួកគេត្រូវតែមើលខ្លួនឯងសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា